ហេតុអ្វីបានជាយើងមិនព្រមប្រលែងភាពបរាជ័យនោះឲ្យទៅជាឱកាសមនុស្សជាច្រើនបានអស់សង្ឃឹមនិងពិបាកចិត្តជាមួយនឹងភាពបរាជ័យរបស់ខ្លួនតាមពិតទៅបរាជ័យគឺពិតជារឿងដ៏អកុសលតែស្របពេលជាមួយគ្នានោះវាក៏អាចផ្ដល់មេរៀនហើយក៏ជាឱកាសសម្រាប់យើងផងដែរបើសិនជាយើងចេះគ្រប់គ្រងភាពបរាជ័យបាននោះអ្នកនឹងមើលឃើញផ្លូវដើរដ៏មានរស្មីជាក់ជាមិនខានអ្នកត្រូវតែហ៊ានសិក្សាពីភាពបរាជ័យនិងអភិវឌ្ឍខ្លួនឯងឲ្យមានប្រសិទ្ធភាពទាំងជីវិតការងារនិងជីវិតផ្ទាល់ខ្លួនប្រសិនបើអ្នកសិក្សាក្នុងគ្រប់ស្ថានភាពទាំងអស់ដែលកើតឡើងចំពោះអ្នកហើយរៀនសួរខ្លួនឯងថាតើខ្ញុំនឹងសិក្សាពីភាពបរាជ័យបន្តទៀតបានដោយវិធីណានោះអ្នកនឹងអាចយកបរាជ័យធ្វើជាឈ្នន់ដើម្បីឡើងទៅកាន់ភាពជោគជ័យភាពបរាជ័យគឺជាមូលដ្ឋានគ្រឹះដែលប្រាប់អ្នកឲ្យដឹងថាអ្នកត្រូវតែផ្លាស់ប្ដូរនិងជាឱកាសនៃការយល់ដឹងជាឧទាហរណ៍ដូចជាលោកThomas Edison ជាដើមដែលលោកបានចំណាយពេលជាច្រើនក្នុងការបង្កើតអំពូលភ្លើងឆ្លងកាត់ការអត់ធ្មត់និងការព្យាយាមរបស់លោកទីបំផុតលោកទទួលបានជោគជ័យហើយក្លាយទៅជាអ្នកប្រាជ្ញរបស់ពិភពលោកលោកបានសិក្សាពីភាពបរាជ័យរបស់លោករកហេតុផលថាតើហេតុអ្វីដែលធ្វើឲ្យអំពូលភ្លើងរបស់គាត់មិនអាចភ្លឺបានហើយលោកខំប្រឹងស្វាស្វែងស្រាវជ្រាវរកវិធីផ្សេងៗទៀតលោកធ្លាប់និយាយថាខ្ញុំមិនមែនបរាជ័យ 10,000 ដងនោះទេគឺខ្ញុំរកឃើញ 10,000 វិធីដែលមិនអាចដំណើរការបានយើងគ្រប់គ្នាសុទ្ធតែធ្លាប់ឆ្លងកាត់ព្យុះជីវិតនិងការអស់សង្ឃឹមដែលធ្វើឲ្យយើងរញរានិងមើលឃើញអ្វីៗគ្រប់យ៉ាងថាជាឧបសគ្គតែផ្ទុយទៅវិញអ្នកគួរតែគិតថាពេលដែលអ្នកអស់សង្ឃឹមបំផុតនោះគឺជាពេលដែលល្អបំផុតដើម្បីទទួលបាននូវភាពជោគជ័យដូច្នេះនៅពេលដែលរឿងអាក្រក់កើតឡើងសូមកុំដកថយអីសោះជំនួសឲ្យការដកថយយើងត្រូវចូលឈានទៅមើលឲ្យចិត្តហើយត្រូវស្វែងរកកំណប់ដែលអាចផ្លាស់ប្ដូរឧបសគ្គក្នុងជីវិតឲ្យត្រឡប់ទៅជាឱកាសជោគជ័យវិញ